គុណ100គុណ100ចុយ100ណោដល់ណោដល់ដល់ណោ100អានេះអា Samsung អ្ហ៎លេខ Samsung តែយ៉ាង100សាក់នេះមើលសាក់ពីដល់ណោតាក់ស្កប់ឲ្យពេញចុះអត់